กรรมวิธีนี้น้องมาจุนลูกแน่ดอยสราเบียกัมพูชีสราเบียจีนมุตนาพิบจีนបាទឥឡូវយើងនៅតែបន្តស្វែងរកអ្នកដែលចង់ដឹងចង់លេងនៅក្នុងកម្មវិធីកម្ពុជាវេទមន្តជាបន្តទៀតអូបានដែរអូសួស្តីវាសួរបាទកំពុងធ្វើអីដែរហ្នឹងខ្ញុំចាំបងប្អូនបាទអស់ចាំបងប្អូនណាបាទតែមើលម៉ាអ្នកនេះ3អ្នកហ្មង3អ្នកណាឥឡូវគាត់តែខំឃើញចឹងក៏ចង់លេងជាមួយនេះបាទបាទឥឡូវមីសធំគាត់ចង់លេងមកជាមួយណិតបាទឃើញប្រៃនេះបាទសូមជួយចុំបាទអូកែសញ្ញាមកកែកែអេមកដល់ទៀតមកដល់ទៀតអូខេដល់សាមមកទៀតបាទបាទគឺថាធំអាចធ្វើឲ្យប្រៃនេះហោះឡើងបានចូលទៅក្នុងមាត់បនិតមកបងបាទមកដល់ទៀតចាំមិនប្រាមិនប្រាដៃណាបាទโอเคน้องดูซิการ์ดอีสโฟร์ติ้งเอาไว้เลยไรต์โอ้ยไม่เก็ตเลยแค่เสียงมันฮ่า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 ឬហើយគាត់ក៏ឲ្យនៅពេលនោះដាក់នៅលើបាត់ដៃធំដូចនេះរួចហើយបារីនោះក៏ហោះចូលក្នុងមាត់តែម្ដងអូខេបាទអញ្ចឹងមុននិយាយទៅធម្មតាមើលធ្លាប់តែជួបបារីគឺយកបារីពីកញ្ចក់មកចូលជួបមាត់មែនទេដល់ពេលឥឡូវឃើញអញ្ចឹងផ្លាច់ទេផ្លាច់បងផ្លាច់បាទបារីចេះហោះដល់បារីចោលថាម៉េចមិញបារីចេះហោះបារីចេះហោះតែបារីអត់ស្លាប់មានសើធំគាត់មានអីប្លែកសម្រាប់យើងអញ្ចឹងមើលទៅគួរចាប់អារម្មណ៍ដែរអីចំណុចនេះគិតថាល្អជាងគេហើយសំខាន់ជាងគេមើលទៅគួរចាប់អារម្មណ៍ហើយថាសំខាន់ជាងគេគឺគាត់អាចធ្វើឲ្យបរិយនឹងហោះបានចូលដល់ក្នុងមាត់ហើយធ្លាប់ឃើញបរិយហោះពីមុនមកហើយដែរទេបងអត់ដែរគាត់ដកជីមកដាក់កុំប្រិយចាន់ពេកណាតែសុភាពអូខេអរគុណច្រើនបាទប្រិមិត្តស៊ីធានជីទីមេត្រីឃើញថាឥឡូវនេះបានបង្ហាញជូនហើយនៅស្នៀតមួយគឺធ្វើឲ្យបរិយហោះចូលមាត់តែម្ដងលោកអ្នកប្រជាឈ្មោះ